ចង់សួរបងថានៅក្នុងសហគមន៍បងពេលបច្ចុប្បន្នហ្នឹងតើបងមានប្រើប្រព័ន្ធផ្សព្វផ្សាយអ្វីខ្លះទៅកាន់ភ្ញៀវទេសចរជាដំបូងខ្ញុំសូមណែនាំឈ្មោះខ្ញុំបាទឈ្មោះអុកប៊ូណាជាguide នៅអន្លង់ព្រីងហើយទី2ខ្ញុំសូមណែនាំពីតំបន់សហគមន៍អន្លង់ព្រីងដែលមានផ្ទៃដីសរុបចំនួន217ហិកតាដែលយើងអភិរក្សហើយបន្តមកទៀតយើងមានសេវាកម្មដែលនៅក្នុងសហគមន៍យើងខ្ញុំហ្នឹងមាន13សេវាកម្មដែលបម្រើភ្ញៀវទេសចរដែលមកលេងបន្លង់ព្រីងអឺមួយទៀតយើងណែនាំពីប្រភេទសត្វស្លាបនៅក្នុងតំបន់សហគមន៍ឡុងព្រីងហ្នឹងអញ្ចឹងសហគមន៍លេងអនឡុងព្រីងយើងខ្ញុំមានចំនួន90ប្រភេទដែលមានសត្វស្លាបមកពីខាងក្រៅដែលរួមគ្នាទាំងអស់ដែលនៅក្នុងតំបន់ហ្នឹងសរុបទាំងអស់គឺ90ប្រភេទសត្វស្លាបដែលតាក់ទាញបំផុតនោះគឺសត្វក្រៀលដែលតាក់ទាញភ្ញៀវទេសចរនិងភ្ញៀវជាតិដែលមកស្គាល់ឡុងព្រីងយើងហ្នឹងហើយសត្វដែលមានដូចតទៅដូចជាសត្វតូមសត្វប្រភេទសត្វតូមមន់ទឹកហើយនឹងសត្វខ្វែកត្រោកទាព្រៃក្បាលឈុតសដែលមានចំនួនរាប់ពាន់ក្បាលដែលយើងទាក់ទាញភ្ញៀវមែនទែននៅរដូវដែលគ្រាចាប់ដើមមកអូខេហើយបន្តមកទៀតយើងមានសេវាកម្មនៅក្នុងភូមិដូចជាសេវាកម្មត្បាញចុចតសេវាកម្មធ្វើនំបញ្ចុកសេវាកម្មបិទស្រាសេវាកម្មជីកកយន្តមើលតាមភូមិសេវាកម្មជីកកង់និសាទលក្ខនឹងលក្ខបាទជាការកកើតសហគមន៍ដំបូងគឺយើងកកើតនៅក្នុងឆ្នាំ2010ដែលពីមុនហ្នឹងយើងមានអង្គការមលុបបៃតងដែលគាត់ទទួលគម្រោងពីអង្គការ WT ដែលគាត់ធ្វើការបម្រើសហគមន៍យើងខ្ញុំហ្នឹងបន្តមកទៀតនៅក្នុងឆ្នាំ2016គម្រោងនឹងត្រូវបានផ្ទេរមកឲ្យខាងអង្គការ WWT វិញដែលគាត់ចាប់ផ្ដើមដំណើរការ Ecotourism នៅឆ្នាំ2016រហូតមកដល់បច្ចុប្បន្នយើងហ្នឹងជំហានដំបូងដែលយើងប្រម៉ូទហ្នឹងគឺការមកភ្ញៀវមកលេងផ្ទាល់ដែលតាក់ទងតាមរយៈការក្រុមការងារសហគមន៍យើងខ្ញុំហ្នឹងលេខទូរស័ព្ទផ្ទាល់និង Facebook អីចឹងទី2យើងមានការចែកលិខិតប័ណ្ណទៅតាមតំបន់ក្រុងតំបន់ឆ្នេរដើម្បីប្រម៉ូទបន្ថែមហើយទី3យើងមានតាមប្រព័ន្ធ website ផងដែរដែលធ្វើឲ្យភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិស្គាល់ឡុងព្រីងនឹងកាន់តែច្រើនបាទកត្តាប្រឈមហ្នឹងគឺក្រុមសហគមន៍យើងខ្ញុំហ្នឹងគឺខ្វះបច្ចេកវិទ្យាដូចជាប្រព័ន្ធភ្លើងប្រព័ន្ធបច្ចេកវិទ្យាទំនើបដែលខាងសហគមន៍យើងខ្ញុំហ្នឹងគាត់ការយល់ដឹងតិចតួចអញ្ចឹងចង់សំណូមពរឬក៏អីហ្នឹងឲ្យរៀនសូត្រឲ្យបានច្រើនតិចដើម្បីឲ្យចេះបច្ចេកវិទ្យាទំនើបហ្នឹងដើម្បីផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយទៀតឆ្នាំដែលយើងទទួលបានឆ្នាំដំបូងហ្នឹងគឺយើងមានតែភ្ញៀវសរុបទាំងអស់ដែលទទួលសេវាកម្មហ្នឹងតែ295នាក់ទេឆ្នាំ2017ដល់2018យើងទទួលបានភ្ញៀវទេសចរសរុបគឺទាំងអស់346ភ្ញៀវដែលបានស្គាល់ក្នុងព្រីងយើងហ្នឹងហើយម្យ៉ាងទៀតយើងមានភ្ញៀវដែលនៅក្រៅទាំងអស់ដែលយើងសរុបទាំង
ភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិសរុបទាំងអស់ចំនួន33ប្រទេសដែរដែលគេស្គាល់ពេលដែលយើងមានភ្ញៀវទេសចរមកលេងអន្លង់ព្រីងបានច្រើនមានអត្ថប្រយោជន៍ទៅលើក្រុមគណៈកម្មការឬក៏ក្រុមបុគ្គលិកសហគមន៍នឹងផ្ទាល់ហើយទី2យើងបានចែករំលែកសេវាកម្មដែលអ្នកភូមិគាត់ចូលរួមធ្វើការជាមួយសហគមន៍យើងខ្ញុំនឹងដូចជាហូមផ្ទះស្នាក់សេវាកម្មត្បាញជាចូលត្បាញហ្នឹងគាត់មានអត្ថប្រយោជន៍គាត់អាចផលិតជាកន្ត្រកជាកន្ទែលគាត់អាចលក់ចែកជូនទៅភ្ញៀវទេសចរយើងបានដែរអញ្ចឹងគឺអត្ថប្រយោជន៍គឺចែករំលែកទៅមជ្ឈដ្ឋានជុំវិញតំបន់លំព្រីងយើងដែរភ្ញៀវដែលចាប់អារម្មណ៍ដែលខ្ញុំកំណត់សម្គាល់មកគឺភ្ញៀវដែលច្រើនចំនួនច្រើនបំផុតគឺប្រទេសជិតខាងយើងដូចជាប្រទេសវៀតណាមដែលគាត់មានចំនួនភ្ញៀវមកទស្សនានឹងច្រើនជាងគេក្នុងលំដាប់លេខ1ដែរនៅក្នុងតំបន់យើងខ្ញុំនេះហើយបន្តទៀតគឺខាងប៉ែកអឺរ៉ុបដែលជាចំនួនទី2ដែលគាត់សម្គាល់ថាមកទស្សនាមកណែនាំមកស្គាល់តំបន់យើងនឹងគាត់ចាញ់មេគាត់ពិសោធន៍ដែរហើយទី3ហ្នឹងគឺមានសិស្សនិស្សិតដែលនៅក្នុងស្រុកយើងហ្នឹងដែលគាត់មកទស្សនកិច្ចសិក្សានៅក្នុងតំបន់យើងសំគួរសំដែរទី4នោះគឺមានភ្ញៀវជិតខាងដែរដូចជាប្រទេសអាស៊ីយើងដូចជាថៃមីយ៉ាន់ម៉ាឡាវហើយគាត់បានសិស្សនិស្សិតគាត់បានមកសិក្សាតំបន់យើងដែរបាទយើងមានបំរាមមួយសម្រាប់ភ្ញៀវទេសចរដែលមកតំបន់យើងខ្ញុំផ្ទាល់ហ្នឹងដូចជាបំរាមទី1សូមរក្សាភាពស្ងៀមស្ងាត់ហើយកុំចោលសំរាមតាមដងផ្លូវត្រូវមានធុងសំរាមដាក់ហើយយើងត្រូវការស្លៀកពាក់ដូចជាឲ្យសមនឹងធម្មជាតិកុំឲ្យឆើតពេកកុំឲ្យឆើតក្រហមពណ៌ក្រហមពណ៌អីហ្នឹងវាឆើតពេកវាអាចប៉ះពាល់ដល់សត្វក្រៀលមួយចំនួនដែរអញ្ចឹងយើងមានបំរាមអស់ហ្នឹងដែរអញ្ចឹងរក្សាសំដាប់ធ្នាប់រក្សាភាពស្ងៀមស្ងាត់អញ្ចឹងយកចិត្តទុកដាក់ស្ដាប់នៅការណែនាំរបស់ក្រុមការងារសហគមន៍ដែរមូលហេតុដែលយើងមិនអោយបម្រើសេវាកម្មជីទុកនៅរដូវសត្វក្រៀលមកដោយសារយើងមានកត្តាមួយរំខានដល់សត្វក្រៀលហើយវាអាចប៉ះពាល់ដល់ភ្ញៀវទេសចរកំពុងតែគាត់ឈោមមើលថតអីហ្នឹងមិនអាចថតសត្វបានទេដោយសារយើងបិទសេវាកម្មហ្នឹងខ្លាចសត្វវាផ្អើលវាបម្លាស់ទីទុកកន្លែងផ្សេងវាអាចប៉ះពាល់ដល់ទេសចរយ៉ាងដែរអញ្ចឹងគេដាក់ចំណងនៅពេលហ្នឹងដើម្បីជាឱកាសមួយសម្រាប់សត្វដែលវាបម្លាស់ទីទៅកន្លែងផ្សេងផ្សេងហើយអញ្ចឹងយើងអាចសេវាកម្មចរាចរបានជាចុងក្រោយនេះខ្ញុំចង់ឲ្យខាងអង្គការនិងខាងសិស្សនិស្សិតឬក៏ដែលគាត់មានជំនាញគ្រប់គ្រាន់ហ្នឹងគាត់មកបង្ហាត់បង្រៀននៅក្នុងក្រុមការងារសហគមន៍យើងខ្ញុំផងដែរអាចារ្យគាត់មានវិច័យទេចែកចំណេះបទពិសោធន៍ឬក៏ចំណេះបទវិជ្ជាទំនើបទំនើបផងដែរអរគុណមកអរគុណមកខ្ញុំចង់ឲ្យបានថាឲ្យបានធ្វើកិច្ចការរបស់ខ្ញុំហ្នឹងឲ្យបានរីកចម្រើនទៅមានសួនច្បារមានអីចឹងទៅឲ្យដល់ណាមួយមានភ្ញៀវគេមកហ្នឹងគេអាចមើលឃើញនៅក្នុងហ្នឹងគេអាចផ្សព្វផ្សាយទៅក្រៅទៀតគេចូលចិត្តមកលេងសប្បាយនៅក្នុងហ្នឹងដែរបាទហើយសម្រាប់ខ្ញុំការមកកំសាន្តនៅសហគមន៍អន្លង់ព្រីងនេះគឺខ្ញុំមានអារម្មណ៍ថាប្លែកដែលស្ថិតនៅទីនេះគឺទេសភាពពណ៌បៃតងតែម្ដងហើយពួកខ្ញុំមិនដែលបានមកឃើញសត្វស្លាប់ជាច្រើននៅទីនេះហើយអញ្ចឹងទៅហើយសំណពោឲ្យភ្ញៀវជាតិជាពិសេសភ្ញៀវជាតិបាទឲ្យគាត់មកលេងនៅសហគមន៍អន្លង់ព្រីងនេះឲ្យបានច្រើនកុះកដោយសារតែនៅទីនេះមានទេសភាពស្រស់បំព្រងហើយសហគមន៍គេនៅទីនេះគេមានភាពរស់រាយរាក់ទាក់ហើយតម្លៃសេវាអីរបស់គេនៅទីនេះគឺតម្លៃសមរម្យបាទមិនSound fade again and again.